សួស្តីបងប្អូនជួបគ្នានៅវីដេអូថ្មីមួយទៀតហើយថ្ងៃនេះនាងខ្ញុំចង់បង្ហាញបងប្អូនពីរបៀបអបសិតសាច់គោជាមួយម្រះព្រៅចាអបសិតសាច់គោជាមួយម្រះព្រៅនេះគ្រឿងផ្សំវាយើងមានដូចជាសាច់គោផ្សិតសម្រះព្រៅគ្រឿងនេះមានដូចជាគល់ស្លឹកគ្រៃរំដេងរមៀតខ្ទឹមសស្លឹកក្រូចសើចស្ករសប្រេងខ្យងចេងហើយនិងអំបិលចាឥឡូវមុននឹងចាប់ផ្ដើមធ្វើសូមបងប្អូនជួយ like channel របស់នេះខ្ញុំម្នាក់មួយផងណាចាសូមអរគុណច្រើនតើឥឡូវយើងចាប់ផ្ដើមបុកគ្រឿងសិនបន្ទាប់មកជំនាញហាន់ទឹកគោយើងដាក់ស្លឹកក្រូចសើចឥឡូវយើងដាក់ម្ទេសយើងបកវារៀងតូចតូចល្មមបងប្អូនចាឥឡូវយើងចាប់ដើមសំគ្រឿងវាយើងដាក់អំបិលមួយចុងស្លាបព្រាតាមយើងដាក់ស្ករសមួយកូនស្លាបព្រាយើងដាក់ចេកបន្តិចបន្ទាប់មកយើងច្របល់ចូលគ្នាជាមួយនឹងចេកស្កររបស់យើងឲ្យចូលគ្នាជាមួយនឹងសាច់គោរបស់យើងយើងដាក់ប្រេងខ្យងមួយកូនស្លាបព្រាយើងកូរសាច់ជាមួយគ្រឿងរបស់យើងឲ្យចូលជាជាមួយគ្រឿងសិនតោះមកយើងដាក់សិតកូរចូលគ្នាយើងកូរចូលគ្នាជាមួយនឹងសាច់របស់យើងឲ្យសព្វតោះមកយើងដាក់ម្រះព្រៅបងប្អូនដាក់ម្រះព្រៅកូរយើងកូរជាមួយនឹងគ្រឿងត្រូវរបស់យើងជាមួយនឹងម្រះព្រៅឲ្យសព្វចូលគ្នាស្រេចទៅបន្ទាប់មកចាំយើងយកទៅអបជាមួយស្លឹកចេកចាឥឡូវអបសិតសិកោជាមួយម្រះព្រៅរបស់យើងបានហើយរួចរាល់យើងចាប់ផ្ដើមយកទៅដាក់ចូលក្នុងស្លឹកចេកThank you.
ឥឡូវយើងខ្ចប់ស្លឹកចេករួចហើយយើងយកទៅអាំងដល់យើងចាប់ដាក់ទៅបង្កាត់ទៅនរអស់គ្នាឥឡូវយើងធ្វើទឹកម្ជូរបន្តិចទៅដើម្បីយកមកអាចជាមួយនឹងហូបរបស់យើងយើងដាក់ទឹកត្រីបន្តិចដាក់ស្ករយើងដាក់ចេកបន្តិចនេះយើងធ្វើទឹកម្ជូរដាក់ក្រូចច្រើនយើងដាក់ខ្ទឹមក្រហមបន្តិចទៅដាក់ម្ទេសចាំឡើយចាប់តាមខ្លួនទៅឆ្ងាញ់ទេបងប្អូនតាឡើយយើងចាប់តាមយកទៅញ៉ាំបាយទាំងអស់គ្នា